ំកំសុខាអនុប្រធានគណៈបកសង្ឃជាតិនិងជាប្រធានស្ដីទីនៃគណៈបកសង្ឃជាតិសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនជនជាតិទាំងអស់មេត្តាជ្រាបថាក្នុងស្ថានភាពនយោបាយនៅប្រទេសកម្ពុជាបច្ចុប្បន្នខ្ញុំសង្កេតឃើញថាគណៈបកប្រជាជនកម្ពុជាកំពុងតែទាញប្រទេសកម្ពុជាយើងឲ្យធ្លាក់ទៅក្នុងរណ្ដៅគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរទៅធ្ងន់ទៅជាពិសេសគឺគេមានគោលបំណងពិតប្រាកដនឹងសម្លាប់នៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការបំផ្លាញនៅរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋដូចជាការចាប់ខ្លួនបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតយើងហើយចោទប្រកាន់ដាក់ឃុំនៅពន្ធនាគារព្រៃសរបច្ចុប្បន្ននេះលើសពីនោះទៅទៀតគេមិនអស់ចិត្តទេគេបន្តប៉ងចាប់ខ្លួនសកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋជាច្រើនតទៅមុខទៀតហើយថ្ងៃនេះខ្ញុំបានទទួលនៅដីការបស់តុលាការរាជធានីភ្នំពេញបានកោះអញ្ជើញរូបខ្ញុំផ្ទាល់ឲ្យចូលខ្លួនថ្ងៃ25ខែកក្កដានេះទៀតចំណុចទាំងអស់នេះគឺសរបញ្ជាក់ឲ្យឃើញថាគណៈបកប្រជាជនកម្ពុជាគឺទាល់ច្រកហើយកំពុងតែប្រើប្រាស់តុលាការដែលគេត្រួតត្រានឹងដើម្បីគម្រាមកំហែងដល់ពួកយើងដែលជាអ្នកស្នាជាតិអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យបន្ទាប់ពីគេប្រើប្រាស់អំពើហិង្សាបង្ក្រាបពួកយើងហើយគេប្រើប្រាស់តុលាការដើម្បីសម្លុតគម្រាមខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិថាក្នុងនាមយើងជាអ្នកតស៊ូដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យរឿងនេះជាធ្លាប់ជួបប្រទេសហើយជាពិសេសខ្លួនខ្ញុំផ្ទាល់បានជួបប្រទេសគឺច្រើនលើកច្រើនគ្រាដោយសារគេប្រើប្រាស់ប្រព័ន្ធតឡាការដើម្បីគម្រាមកំហែងខ្ញុំហើយខ្ញុំសូមជម្រាបជូនបងប្អូនថាខ្ញុំមិនតក់ស្លុតទេគឺខ្ញុំមិនតក់ស្លុតដាច់ខាតខ្ញុំរក្សានៅគូលជំហររឹងប៉ឹងគឺមិនរណោបពួកផ្ដាច់ការហើយមិនចុះញោមជាមួយនឹងអំពើអយុត្តិធម៌ទោះយ៉ាងណាក៏ដោយខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិទាំងអស់មេត្តាកុំតក់ស្លុតយើងចាប់ដៃគ្នាយើងសាមគ្គីគ្នាដើម្បីសង្គ្រោះជាតិយើងឲ្យបានជាដាច់ខាតថ្ងៃ25ខែកក្កដា2014នេះគេហៅខ្ញុំទៅតុលាការដូច្នេះខ្ញុំអរគុណដែលបងប្អូននឹងអញ្ជើញចូលរួមជាមួយខ្ញុំដើម្បីសង្កេតការដូច្នេះហើយរឿងនេះគឺជារឿងធំណាស់បងប្អូនគឺគេកំទេចជាតិយើងហើយគេកំទេចលទ្ធិប្រជាធិបតេយ្យហើយយើងម្នាក់ម្នាក់មិនអាចនៅស្ងៀមទេក៏ប៉ុន្តែខ្ញុំសូមឲ្យបងប្អូនទាំងអស់រក្សានៅសេចក្តីថ្លៃថ្នូរនិងអហិង្សាសូមអរគុណ